សួស្តីអ្នកទាំងអស់គ្នាវិលត្រឡប់មកជួបគ្នាម្ដងទៀតហើយជាមួយនឹងខ្ញុំបាទរំដួលមូវីថ្ងៃនេះផងដែរ admin មានរឿងថ្មីមួយទៀតមកធ្វើការសំរាយជូនបងប្អូនទស្សនាបន្តទៀតណាចំពោះសាច់រឿងមួយនេះចង់និយាយតក្កតងជាមួយនឹងនិស្សិតមនិាដែលជា alien បានជួយយាមតក្កតងជាមួយប្រុសប្រុសដើម្បីឲ្យដេកជាមួយខ្លួនដើម្បីឲ្យរូបគេមានកௌណចង់នឹងថាតើដំណោះស្រាយរឿងមួយនេះទៅជាយ៉ាងណាយើងនឹងទៅតាមដានទស្សនាទាំងអស់គ្នាតែម្ដងទៅបាទ ចាប់បាននេះសេចក្តីរឿងរបស់យើងមកបានមកខាងពីក្រុមរីយោថាវិបាលកំពុងធ្វើការពិសោធន៍បង្កាត់សែន DNA របស់មនុស្សជាមួយនឹង DNA របស់ពਿវៈក្រៅភពដែលគេហៅថា Alien ពួកគេសង្ឃឹមថានឹងអាចយកវាមកប្រើប្រាស់ធ្វើជាផលប្រយោជន៍អញ្ចឹងទៅក្រុមរបស់ពួកគេនឹងដឹកនាំដោយបារមម្នាក់ដែលមានឈ្មោះថា Savi ចំណែកឯក្មេងស្រីដែលពួកគេកំពុងតែធ្វើការពិសោធន៍នឹងនាងនេះគឺមានឈ្មោះថា Ena ពួកគេនឹងក៏បានធ្វើការតាមដានគ្រប់គ្រងនាងគ្រប់ពេលវេលាជាសេចក្តីរូបរាងកាយរបស់នាងមានការវិវត្តធំលឿនខ្លាំងមែនតែនទេ បីខែប៉ុណ្ណោះប៉ុន្តែរូបរាងកាយរបស់នាងខ្លាយជាមនុស្សដែលមានអាយុ12ឆ្នាំទៅហើយដោយឃើញការវិវត្តរូបរាងកាយរបស់នាងលឿនបែបនេះលោកសាវីបានគិតថាពួកគេមិនទាន់មានសមត្ថភាពគ្រប់គ្រងអាចគ្រប់គ្រងនាងបានលោយទេដោយខ្លាចមានគ្រោះថ្នាក់ដល់មនុស្សលោកសាវីក៏បានបាជាអគនចាររបស់ខ្លួនដាក់សារធាតុគះមួយយ៉ាងដើម្បីសម្រាប់នាងចោលតែម្ដងទៅប៉ុន្តែនៅពេលនោះយើងក៏បានឃើញថាឯណាក៏អាចបងបាយកញ្ចក់ខំខ្លួននាងហក់លោតចេញមកខាងក្រៅបានស្រេចដោយឃើញបែបនេះពួកគេក៏បានបញ្ជាអតិរិញជាចរានដើម្បីចាប់នាងមកវិញ ប៉ុន្តែឯណារត់លឿនខ្លាំងមែនតើចំណែកឯតាហានក៏បានបាញ់កំភ្លើងធ្វើជាសញ្ញាដើម្បីសុំចំណួយមកចាប់នាងបន្ថែមទៀតនោះពេជ្រនោះស្រាប់តែមានរថភ្លើងមួយក៏បានធ្វើដំណើរមកដល់ផងដែរបន្តមកទៀតយើងនោះក៏បានឃើញថាឯណានៅនេះនេះនេះក៏បានឡើងមកលឿនរថភ្លើងបានសម្ដែងជាបាហើយក៏មានបរិមនីបានព័មើនាងអញ្ចឹងទៅឯណាក៏បានធាក់ដើរខ្លួនឡើងវិញនាងក៏បានចូលដៃសំឡាប់បរិមនីនៅស្លាប់អណ្ដងជីវិតទៅបាទបន្តមកទៀតឥឡូវនេះឯណាក៏បានធ្វើដំណើរមកដល់ទីក្រុងឯណាក៏បានដើ បដបေါ်ដែលបានប្រើប្រាស់លុយឬក៏ក្រេឌីត卡ដល់ពេលដែលអ្នកលោកស៊ូនោមនាងតេងអីអញ្ចឹងទៅឯណាក៏បានប្រញាប់ប្រញាល់រត់ចេញមកខាងក្រៅវិញនាងនឹងក៏បានលូកយកកាបូបរបស់អ្នកផ្សេងនឹងបានឡាងជិះលើរថភ្លើងធ្វើដំណើរទៅមុខបន្តទៀតទៅបន្តមកទៀតនាងនឹងក៏បានឆែកមើលកាបូបនឹងឯណាក៏បានឃើញមានកូនទូតតូតមួយឯណាក៏បានបើកវាមើលហើយមើលទៅនាងហាក់ដូចជាចោទចិត្តមើលទូតតូតខ្លាំងណាស់បាទទៅបីក្រោយមកនាងក៏បានឡាងមកផ្នែកខាងលើពេលដែលអ្នកគ្រប់គ្នាចុះ អាចប្រាប់ប្រាស់បានចំណែកឯក្រុមរបរលោកសាវីពួកគេក៏បានរកឃើញសាកសពរបស់បារម្មនៀនដែលឯណានបានសម្ລັບហ៎សាវីក៏បានទៅជៀសឲ្យកូនចៅរបស់ខ្លួនស្វែងរកនាងឲ្យបានលឿនបំផុតបានម្ល៉េះអញ្ចឹងទេច្បាស់ជាមានគ្រោះថ្នាក់ដល់មនុស្សជាមិនខានក្រឡេកមកមើលឯណានេះវិញស្រាប់តែមានស្រ្តីម្នាក់ក៏បានមកទៀបប្រាក់ថ្លៃសម្បត្តិជិះរថភ្លើងហ៎ដែលឃើញឯណាននៅក្មេងធ្វើដំណាក់កំសាន្តតែម្នាក់ឯងបែបនេះអំស្រីម្នាក់ហ្នឹងក៏បានកាត់ថ្លៃសម្បត្តិជិះរថភ្លើងតែប្រកណ្ដាលប៉ុណ្ណោះបន្តិចទៀតយើងនឹងក៏បានឃើញថាឯណានញ៉ាំរកច្រើនខ្លាំងមែនទែននេះ ក៏បានសម្マイទៅកាន់អតីតកាលរបស់ខ្លួនដោយភាពរវើរវាយញ៉ាំបណ្ដើមើកូនទូតទូតបណ្ដើភ្លៀមនោះស្រាប់តែរូបរាងកាយរបស់នាងចាប់ដើមប្រែប្រួលឯណាក៏បានតែឆ្លុបមើកញ្ចក់អញ្ចឹងទៅស្រាប់តែមានភាពវិជ្ជាចម្លាយក៏បានទំលុះរាងកាយរបស់នាងចេញមកខាងក្រៅវាព្រៀបដូចជាវัวអញ្ចឹងណាអ្នកនរគ្នាចំណែកឯលោកសាវីនេះវិញគាត់នឹងក៏បានហៅសមាជិកក្រុមអ្នកបัญชีសាស្រ្តរបស់រដ្ឋថាភិបាលដើម្បីមកបញ្ច ung ពភាក្សាគ្នាស្វែងរកតំណស្រាយអូដោយពួកគាត់នឹងមានឈ្មោះថា Briton អ្នកស្រី Nora, Luke Smithson និងអ្នកចងក្រៅមានឈ្មោះថា Kari ពួកគេម្នាក់ៗ supposedly មានសមត្ថភាពពិសេសរៀងៗខ្លួនដើម្បីបំពេញបេសកកម្មតាមគំចាត់ Alien ចំណែកនៅលើរថភ្លើងនេះវិញអ៊ំស្រីម្នាក់ហ្នឹងក៏បានចូលទៅខាងក្នុងបន្ទប់របស់ Alien ម្ដងទៀតដោយសារតែនាងបានបើកសម្ឡើងកូនទូតទូរស័ព្ទលើខាងពេជ្រអោះប៉ុន្តែនៅពេលនោះអ៊ំស្រីម្នាក់ហ្នឹងមិនបានខេញ Alien ឡើយគាត់ហ្នឹងក៏បានដើរចូលទៅមើលនៅខាងក្នុងបន្ទប់ទឹកស្រាប់តែគាត់ក៏បានឃើញភិបាក់ចំណែកអ៊ំស្រីម្នាក់ហ្នឹងបន្តពីបានខេញបែបនេះគាត់ហ្នឹងគឺឆ្ងល់ជាខ្លាំងភ្លាមនោះភិបាក់ចំណែក ក៏បានចាប់លេបប្របាក់គាត់ចូលទៅក្នុងពួររបស់វាបានសម្ដែងទៅយើងក៏បានឃើញថាវាក៏បានបំលែងចេញជារូបរាងថ្មីផងដែរបន្តទៀតឥឡូវនេះឯណាក៏បានធ្វើនຳដំណើរមកដល់ទីក្រុង Los Angeles ហើយបាទហើយរូបរាងថ្មីរបស់នាងคลายជាមនុស្សពេញวัยក្រមុំឡើងសោះស្អាតតែម្ដងឯណាក៏បានដើមមើលទឹកពីមនុស្សនៅជំវិញខ្លួនចំណែកឯក្រុមរបស់លោក Savvy ក៏បានធ្វើដំណើរមកមើលសាក់ស្អាតរបស់អ៊ំស្រីដែលត្រូវបានឯណាសម្ລັບអស់ពួកគេក៏បានគិតថាឯណាបានវិវត្តខ្លួនคลายជាមនុស្សពេញวัยក៏បានធ្វើពួកគេ បាក់ស្វាយ drone នាងមែនតើប៉ុន្តែតបបីជាយ៉ាងណាក្រុមរបត់លោកសាវីនៅតែបន្តសកម្មភាពរបស់ពូគេមិនព្រមឈប់សម្រាកឡើយបាទចំណែកឯណានាងនឹងក៏បានចូលទៅក្នុងហាងមួយកន្លែងដើម្បីតែងសំលៀកបំពាក់ថ្មីបន្តទៀតនាងនឹងក៏បានដើរចូលទៅក្នុងសន្តាគារដើម្បីជួលបន្ទប់ស្នាក់នៅអញ្ចឹងទៅបន្តពីរៀបចំរួចរាល់ហើយឯណាក៏បានដើរទៅនំទៅកាន់បារម្ភភរិយាដែលជាអ្នកគិតលុយនឹងនាងនឹងក៏បានទៅនំទៅកាន់បារម្ភភរិយានឹងតើតាកន្លែងណាដែលងាយស្រួលទំនាក់ទំនងប្រព្រឹត្តបាន អៃណាឲ្យទៅស្វែងរកនៅក្នុងក្លឹបទៅបន្ទាប់ពីឲ្យ credit card កឹតលុយថ្លៃបន្តប់រឹងរលហើយនេះក៏បានធ្វើដំណើរទៅកាន់ក្លឹបដើម្បីស្វែងរកប្រុសៗទៅដោយសារតែអៃណាប្រើ credit card ធានាគាររបស់នាងដតីដូចនេះឲ្យក្រមការងាររបស់លោកសាវីក៏បានដឹងគាត់ក៏បានទូរស័ព្ទប្រាប់ក្រមការងាររបស់ខ្លួនឲ្យធ្វើដំណើរទៅពិនិត្យមើលនៅស្ថាប័នគារមួយនឹងទៅចំណែកអៃណានៅក្នុងក្លឹបអនិច្ចវិញគណៈពេលធានាក៏ពងតែតទៅជាមួយនឹងបរោះម្នាក់នឹងស្រាប់តែមានសិស្សាម្នាក់តិចក៏បានចេញមកអូក្លាជាមួយនឹងបរោះម្នាក់នឹងកាត់ មកកាត់មួតនាងអោះនារីម្នាក់នឹងក៏បានណាត់បរោះម្នាក់នឹងទៅជួបគ្នានៅខាងក្នុងបន្ទប់ទឹកដើម្បីរូមមិត្តជួយគ្នាអញ្ចឹងណាបន្តមកទៀតអេណាក៏បានដើរតាមនារីម្នាក់នឹងចូលទៅខាងក្នុងបន្ទប់ទឹកផងដែរហើយយើងឃើញថានារីម្នាក់នឹងបានរៀបចំខ្លួនរួចចេះសាច់ដើម្បីវាយឡើងប៉ុន្តែអ្នកនរគ្នាគណៈពេលនោះស្រាប់តែអេណាក៏បានសម្លាប់នារីម្នាក់នឹងឲ្យស្លាប់ឥតបងជីវិតទៅចំណែកឯក្រុមកងងាររបស់លោកសាវីពួកគេក៏បានមកដល់ស្ថានការដែរអេណាស្លាប់នៅនឹងហ្នឹងឯងបុគ្គលគេនឹងក កថានារីម្នាក់នឹងទៅណែហើយបរមអ្នកនេះក៏បានចូលថានាងទៅក្លឹបអញ្ចឹងទៅគ្រាន់តែមើលឯណានេះវិញបន្តទៅនាងសម្លាប់នារីនៅក្នុងបន្ទប់ទឹករួចរាល់ហើយនាងក៏បានដាច់ចេញមកខាងក្រៅដែលបានដោះអាវក្រៅចេញទុកតែអាវទ្រនាប់ប៉ុណ្ណោះឯណាក៏បានដើរទៅអស់កន្លាដាក់បរមអ្នកដែលមានឈ្មោះថារ៉ាហ្វែលចំណែកអក្រមកាងនារីរបស់លោកសាវីក៏បានធ្វើដំណើរមកដល់ទីតាំងក្លឹបនឹងផងដែរព្រោះគេបានតាមតើឃើញសាក់សពរបស់នារីដែលឯណាសម្លាប់នៅក្នុងបន្ទប់ទឹកបណ្ដោះអា ហើយរ៉ាហ្វែលនឹងនោមនាងទៅកាន់ទៀតរបស់គេបានទៅហើយពេលលើរ៉ាហ្វែលនេះវិញគេនឹងក៏បាននោមអេណាមកដល់ទៀតរបស់គេបាទរ៉ាហ្វែលក៏បានចូលទៅក្នុងបន្ទប់ទឹកដើម្បីងូតទឹកសម្អាតខ្លួនអញ្ចឹងទៅរបិទ្ធនោះស្រាប់តែអេណាក៏បានចូលទៅរករ៉ាហ្វែលផងដែរដើម្បីរូមមិនតិចវាយឡើងនៅក្នុងបន្ទប់ទឹកអោះបណ្ដៃអ្នកទាំងអស់គ្នានៅពេលរបស់គេរៀបនឹងចាប់ដ้ามទៅហើយស្រាប់តែអេណាចាប់ដ้ามប្លែកអារម្មណ៍ថាដូចជាមិនសូវស្រួលអញ្ចឹងទៅនាងក៏បានសុំឲ្យលោករ៉ាហ្វែលបើកឡានជូតនាងត្រឡ គេមិនអាចឲ្យរបូតទៅវិញដោយងាយងេះបែបនេះឡើយរ៉ាហ្វែលក៏បានចាប់បង្ខំបើកមាត់របស់អេណាស្រាប់តែអេណាក៏បានប៉ះប្រាប់តាត្បន់នាងបុកទំលុះក៏បានរបស់រ៉ាហ្វែលឲ្យស្លាប់ាត់បងជីវិតទៅទុំពេជ្រក្រោយមកត្រុំការងាររបស់សាវីក៏បានធ្វើដំណើរមកដល់ទីរបស់រ៉ាហ្វែលផងដែរប៉ុន្តែគ្រប់យ៉ាងវាយឺតពេលអស់ទៅហើយពួកគេក៏បានដឹងអំពីគូបំណងរបស់អេណាផងដែរថានាងឥឡូវនេះកំពុងតែតេកតងប្រព្រឹត្តដើម្បីដេកជាមួយនាងក្នុងគូបំណងបង្កកម្ម្នើរបស់មូលហេតដែល បកតែរ៉ាហ្វែលមានជំងឺប្រចាំកាយមិនអាចធ្វើងារមានផ្ទៃពោះអ្ហបន្តតិចអីណាក៏បានបើកលានមកកាន់សន្តាគមរបស់ខ្លួនវិញនាងក៏បានឃើញមានក្រុមការងារប៉ូលីសចរាចរណ៍កំពុងតែតាមស្រាវជ្រាវចាប់នាងអ្ហដោយឃើញបែបនេះអីណាក៏បានបើកលានចាក់ចែងទៅវិញទៅថ្ងៃស្អែកបន្តទៀតអីណាក៏បានព្យាបវិកគេងឥឡូវនេះនាងកំពុងនៅក្នុងតំបន់ឆ្នេរខ្សាច់មួយកន្លែងទៅពេជ្រក្រៅមកឡានរបស់នាងក៏បានអស់សាំងអីណាក៏បានຕົកឡាននឹងចោលទៅគណៈពេលដែលនាងកំពុងអត់ដាច់ ដែរឯណាក៏បានសម្លឹងមើលទៅកັນបរអស់អ្នកចិះស្គីនឹងឡើងផ្លឹកតែម្ដងភ្លេណូស្រាប់តែឡានមួយក៏បានរេចង្កូតមកបុកចំឯណាពេញមួយដំណឹងទៅក្រោបទៅបានបុកឯណាបែបនេះឡានមួយនឹងក៏បានបើកទឹកខ្លួនទៅបន្តទៅទៀតក៏មានបរមម្នាក់ដែលក្នុងគេនឹងគឺមានឈ្មោះថារ៉ូបឺតគេនឹងក៏បានបញ្ញាប់បញ្ញាលបញ្ជូនឯណាទៅកាន់មន្តី8ចំណែកឯក្រុមការងាររបរលោកសាវីពួកគេក៏កំពុងតែធ្វើការ scan មើលផ្ទៃមុខរបស់ឯណាដើម្បីឲ្យពួកគេងាយស្រួលស្វែងរងនាងរុញ បានអស់សាំងដែលត្រូវបានឯណាຕົកចោលហ៎ចំណាយនៅក្នុងមន្ទីរ8អានេះវិញលោករ៉ូបឺតក៏បានប្រព្រឹត្តក្រេឌីតខាតរបស់ខ្លួនដើម្បីចេញថ្លៃសេវាព្យាបាលឲ្យឯណាទាំងអស់បន្តមកទៀតនៅពេលដែលលោកគ្រូពេទ្យក៏កំពុងតែធ្វើការត្រួតពិនិត្យមុខរបបឲ្យឯណាស្រាប់តែយើងក៏បានឃើញថាមុខរបបរបស់ឯណាចាប់ដើមជាដើរខ្លួនឯង ក៏បានធ្វើលើក្រុមមនៀតនឹងមានការភាពអាកជាខ្លាំងឯណាក៏បាននិយាយប្រតិកម្មរបស់ថាខ្លួនបានជាឡើងវិញហើយចំណែកលោក Robert ក៏ស្ទើរតែមិនជឿផងដែរថាឯណាមានភាពល្អប្រសើរឡើងវិញលឿនបែបនេះនេះក៏បានចាក់ចេញពីមន្តីបេតជាមួយនឹងលោក Robert ទៅបានចំណែកឯក្រមការងារអ្នកជំនាញរបស់លោក Savvy ក៏បានចូលមកត្រួតពិនិត្យមើលទីតាំងរថយន្តរបស់ឯណាគ្រៀបនោះពួកគេក៏ទទួលបានតំណែងអំពីលោកគ្រូពេតដែលមានរឿងរ៉ាវចម្លែកដែលគាត់បានជួបតែជាមួយនឹងអ្នកជំនឿរបស់គាត់រៀបការប្រាប់ប្រលិសអោះมันចាំយូរហើយពួកគេ បានទៅស៊ூណោមទៅកាន់លោកគ្រូប៉េតម្នាក់នឹងបន្ទាប់ពីស៊ூណោមរួចរាល់ហើយពួកគេក៏បានសម្អនុម័តថានារីម្នាក់នេះគឺជាអីណាបន្ទាប់មកទៀតពួកគេក៏បានឲ្យ reception នេះឆែកមើលទីតាំងផ្ទះរបស់លោក Robert តាមរយៈ credit card ដែលគាត់បានបង់ថ្លៃជួលឲ្យអីណាបន្ទាប់ពីទទួលបានព័ត៌មានរួចរាល់ហើយពួកគេក៏បានធ្វើដំណើរទៅកាន់ផ្ទះរបស់លោក Robert ទៅក្រឡេកមើលលោក Robert នេះវិញអានេះនេះពួកគេទៅទីនេះក៏កំពុងតែរមន្តិចជាមួយគ្នានៅខាងក្នុងអងតឹកចំណែកអី Nora ហើយនឹងលោក Priton ក៏បានធ្វើដំណើរមក ផងដែរពេលអពុកគេកោះទាទៀចូលមករ៉ូបឺតរៀបនឹងតបវិញចឹងទៅប៉ុន្តែឯណាមិនអោយទៅឡើយនឹងបាននិយាយប្រាប់តាមត្រង់រកគ្នរ៉ូបឺតថានេះនឹងគឺចង់ໄວឡើងចង់មានកូនអញ្ចឹងទៅក៏បានធ្វើរ៉ូបឺតមានអារម្មណ៍ថាចម្លែកក្នុងចិត្តជាខ្លាំងហើយលោករ៉ូបឺតមិនព្រមឡើយចុងក្រោយនាងក៏បានចាប់លោករ៉ូបឺតចមុជចូលទៅក្នុងអាងទឹកចម្លែកឯរូបរាងកាយរបស់នាងក៏បានប្រែប្រួលទៅជាអេលៀនចុងក្រោយឯណាក៏បានសម្លាប់លោករ៉ូបឺតឲ្យស្លាប់បាត់បង់ជីវិតទៅចម្លែកឯណូរ៉ាហើយ គូគេបានត្រឹមតែឃើញសាកសពរបស់លោក Robert បានស្លាប់នៅក្នុងអាងទឹកបណ្ណោះបន្ទាប់មកទៀតក្រុមការងារប៉ូលិសចរាចរណ៍ក៏បានមកដល់ទីនោះផងដែរបន្ទាប់ទៀតឯណាក៏បានរត់ចេញមកខាងក្រៅទាំងអាក្រាតកាយហើយនាងក៏បានរត់ចូលទៅក្នុងឡានរបស់នារីម្នាក់ចំណែកឯលោក Savvy ក៏បានបញ្ជាឲ្យក្រុមការងាររបស់គាត់ម្លាំខ្លួនចូលទៅក្នុងក្លឹបពីព្រោះតែគាត់គិតថាឯណាច្បាស់ជាទៅតេតតងប្រព្រំប្រុសនៅក្នុងក្លឹបទៀតអញ្ចឹងទៅអាឡានីយើងឃើញថាក្រុមការងាររបស់លោក Savvy ពូកែកប៉ុងដែលនៅក្នុងក្លឹបរងចាំមើលឯណាហើយបានរបិចនោះស្រាប់តែ Smithson ក៏បានដើចេញមកខាង ក្លឹបរបស់គ្លៀមនោះស្រាប់តែអីណាក៏បានបញ្ជាខ្លួនចេញមកស៊្មីសសុនក៏បានប្រញាប់ញាល់ស្រែកហៅគ្រីគនីរបស់គេចំណែកអីអីណាក៏បានប្រញាប់ប្រញាល់ព្រត់ចូលទៅក្នុងឡានដើម្បីបើកិច្ចខ្លួនផងដែរបន្តមកទៀតក្រុមការងាររបស់លោកសាវីក៏បានជីយាមដេញតាមឡានរបស់អីណាហើយគេថានៅក្នុងឡានរបស់អីណាក៏មាននរាម្នាក់នៅជាមួយផងដែរដែលក៏ពងតែជាប់ចំណងនឹងចំណែកលោកសាវីក៏បានខលសុំជំនួយផ្នែកយន្តហោះមកបន្ទាន់ទៀតដើម្បីតាមຈັດការអីណាអីណានៅតែជីយាមបាក់ឡានរត់គេចខ្លួនរហូតដល់ចំណុចមួយអី ក៏បានបើកលានចោចចិញ្ចែងពីអាផ្លូវនឹងធ្លាក់ចុះមកខាងក្រោមចំណែកឯណូដែរហើយនឹងព្រីតនມັນអាចបើកលានទៅតាមបានឡើយពួកគេបានត្រឹមតែឈោមើបណោះក្តាប់ពេលនោះស្រាប់តែឯណាក៏បានលូនចេញពីអាក្នុងឡានចុងក្រោយឡានក៏បានទៅបុកជាមួយនឹងបង្គោលភ្លើងហើយវាក៏បានខ្ទប់ទៅបាត់ចំណែកឯក្រុមការងារយន្តហោះក៏បានទម្លាក់ក្របបែកមកបន្ថែមទៀតដើម្បីសម្រាប់ឯណាចោតតែម្ដងបណ្ត័យតាមការពិតឯណាមិនមានគ្រោះថ្នាក់អ្វីឡើយនេះក៏បានប្រញាប់ប្រញាល់លួចឡានរបស់ប៉ូលីសជីកិតខ្លួនចេញពីអាខាងលိုင်းនឹងបានសម្ដែងទៅបាត់ចំណែកឯក្រុមការងាររបស់លោកសាវី ក៏បានត្រឹមតែរອບខេមមុំណៃខ្លួនប្រန်းរបស់អេណាពួកគេក៏បានគិតថាពួកគេអាចសម្លាប់នាងបានសម្រេចអញ្ចឹងទៅគ្រាន់តែមើលអេណានេះវិញនាងនឹងក៏កំពុងតែធ្វើការផ្លាស់ប្ដូរម៉ូតសក់និងពូសក់របស់ខ្លួនផងដែរដើម្បីកុំឲ្យបលេសចំណាំនាងបានណោះក្រុមការងាររបស់លោកសាវីក៏បានណົບគ្នាទៅជួបលីងអបអបស័តតដែលការងាររបស់ពួកគេទៅទៅបានជោគជ័យនៅក្នុងស្ថានភាពមួយកន្លែងនៅពេលនោះយើងក៏បានឃើញທ່ານល ौरा ជាមួយនឹងលោកព្រីតនថាដូចជាមានការចৌចិតគ្នាទៅវិញទៅមកពួកគេតទៅនេះក៏បាន គ្នាຫຼັງរំមិនតិចនឹងស្រាប់តែព្រីតនក៏បានឃើញនារីម្នាក់ដែលមានរូបរាងដូចជាឯណាប៉ុន្តែនៅពេលដែលគេទៅមើលវាមិនមែនឡើយព្រីតនក៏បាននិយាយសុំទោះទៅបន្តមកទៀតណូរ៉ាក៏បានសុំលៀនលោកព្រីតនចូលទៅក្នុងបន្ទប់ដៃរបស់ខ្លួនដើម្បីសម្រាកអញ្ចឹងទៅបន្តមកទៀតខារីហើយនិងស្មីសិនក៏បាននិយាយប្រាប់ទៅកាន់ព្រីតនថាណូរ៉ាចាប់អារម្មណ៍រូបគេនាងក៏គង់តែអង្គុយឡាដៃជាមួយនាងបានប្រាប់ឲ្យព្រីតនទៅរននាងនៅក្នុងបន្ទប់ទៅបន្តមកទៀតគណៈពេទ្យតែព្រីតនដើ ពងតលូចតាមដានគាត់ផងដែរហើយយើងក៏មិនទន់ដឹងអំពីគោបំណងរបស់អេណាទេបាទចំណែកអៃណូរ៉ាបន្ទាប់ពីបានខេង២តនមកដល់ខ្លួនបែបនេះនាងមានអារម្មណ៍ថាសំိုင်းចិត្តជាខ្លាំងពួកគេទាំង២អ្នកមិនចាំយូរឡើយពួកគេក៏បានរួមមិនតិចផ្អែមល្ហែមជាមួយគ្នាຫຼັງមានករ ਈ សុបទៅបន្ទាប់មកទៀតអេណាក៏បានបងឡំខ្លួនធ្វើជាអ្នកសម្អាតនាងក៏បានបងឡំខ្លួនចូលទៅក្នុងបន្តប់មួយទៀតតែនៅជាប់បន្តប់របស់ពួកគេទាំង២អ្នកនឹងអេណាក៏បានលួចស្រាប់សម្លេងពួកគេទាំង២អ្នកຫຼັງឋានសូជាមួយគ្នាក៏បានធ្វើឲ្យអារម្មណ៍របស់នាងហាក់ដូចជាឡើងកម្ដៅផងដែរប ក្រុមディតคารีក៏បានបង្វៀចូលមកខាងក្នុងបន្ទប់របស់ខ្លួនស្រាប់តែរូបគេក៏បានខេញអីណាអីណាក៏បានឆ្លោយប្រាប់ទៅកាន់คารีថាននេះបានលូកយកសៅបន្ទប់ពីគាត់ពីពតតែខ្ញុំបានលូកឆ្លាញ់លោកជាយូណាស់មកហើយនិយាយហើយអីណាក៏បានចាប់คารีបើត់មាត់ហើយពួកគេទាំងពីរនាក់ក៏បានឡើងឋានសូជាមួយគ្នាបានសម្រេចទៅបានរូបគេក្រោយមកស្រាប់តែ Smithson ក៏បានមកគាត់ទ្វារបន្ទប់របស់คารีគាត់ក៏បានខេញអីណាក៏ប៉ុន្តែរមមេត្រីជាមួយនឹងคารี Smithson ក៏បានប្រញាប់ប្រញាល់ទៅគាត់ទ្វារបន្ទប់របស់ Brighton នឹងបាននិយាយប្រ ខារីក៏កំពុងតែរុំមេត្រីជាមួយនឹងឯណាចំណែកឯឯណានេះវិញឥឡូវនេះនាងគឺបានសម្រេចហើយបាទស្រាប់តែឯណាក៏បានចាប់ដ้ามមានអារម្មណ៍ថាកូននៅក្នុងពោះរបស់នាងចាប់ដ้ามបង្កកំណើតខារីក្រាន់ទៅលើបែបនេះព្រៀមគេនឹងក៏អស់សំណោចផងដែរព្រៀម ндай ណណាក្រាន់ណិតជាមួយគ្នាចាប់ព្រៀមបែបជាមានកូនបែបនេះទេព្រៀមនោះខារីក៏បានដឹងថានារីម្នាក់នេះគឺជាឯណានាងនេះក៏បានយកដៃគតុបមុតរបស់ខារីមិនអោយស្រែកឡើយចុងក្រោយឯណាក៏បានសម្ល បានទំនោះចិញ្ចင်းរត់គេចខ្លួនពួកគេក៏បានប្រញាប់ប្រញាល់តាមវាលផាទៅកັນឯណាឲ្យបានមុនពេលដែលអ្នកបកកໍកំណត់ចាញ់មកនឹងបន្តពីយកអាវុធរុយរាល់ហើយពួកគេនឹងក៏បាននាំគ្នាចូលទៅខាងក្នុងប្រព័ន្ធលូក្រោមដីពេលនោះពួកគេក៏បានខេញសាក់សោរបស់បរិភោគម្នាក់ដែរឯណាទៅនឹងសំឡាប់អពួកគេនឹងក៏បានគិតថាឯណាมันទាន់រត់ចេញតាឆ្ងាយឡើយពួកគេក៏បានខេញរោងប្រ ਹਾ ងមួយចុះទៅខាងក្រោមបន្តទៀតពួកគេក៏បាននាំគ្នាចុះទៅតាមរោងប្រ ਹਾ ងហ្នឹងទៅពួក ត្រូវទៅផ្លូវណានោះទេពួកគេក៏បានសម្ដែងចិត្តប្របែកផ្លូវគ្នាដើម្បីស្វែងរកឯណាបន្តទៀតទៅបន្តបន្ទាប់ស្រាប់តែលោកសាវីក៏បានខិញបពោះចេញពីអាខានក្នុងទឹកអ ó ហើយនៅពេលអ្នករូបគេព្យាយាមបណិតមើលស្រាប់តែឯណាដែលបានប្រែប្រួលរូបរាងកាយរបន់នាងទៅជាអីលៀនបានចេញមកសម្ລັບលោកសាវីស្លាប់អត់បងជីវិតទៅចំណែកឯអ្នកផ្សេងទៀតក៏មិនអាចជួយអ្វីបានឡើយបានត្រឹមតែខិញសាក់សតរបន់លោកសាវីប៉ុណ្ណោះពួកគេមិនប្របចោចចាញ់ទេពួកគេនៅតែបន្តស្វែងរកឯណាបន្តទៀតរំពេចនោះឯណាក៏បានទម្លាក់ខ្លួនចូលទៅអាខានក្នុង តកនាងក៏បានព្យាយាមរត់កិច្ចខ្លួនដើម្បីបំវែង დან ពួកគេចំណែកអៃប្រេតនក៏បានប្រព្រឹត្តអាវុធរបស់គេតាមវាចាឯណាມັນព្រមឈប់ឡើយឥឡូវនេះឯណាចាប់ផ្ដើមដល់ពេលដែលនាងត្រូវបង្កើតកូនចាញ់មកឲ្យប៉ាចំណែកឯពួកគេទាំង៣នាក់ក៏បានបំផាយផ្លូវគ្នាផងដែរដើម្បីធ្វើយ៉ាងណាកុំឲ្យឯណាបង្កើតកូនចាញ់មកបានសម្រេចហ៎វាមិនអញ្ចឹងទេពួកគេនឹងពិបាកទប់ទល់ជាមិនខានបន្ទំទៀតយើងនឹងក៏បានឃើញថាសមីតសនបានរកខេងក្មេងប្រមរនេះក៏ប៉ុន្តែធ្វើឲ្យវិញយ៉ាងប គេចាប់សត្វកណ្តុលវាមិនចាំយូរឡើយក៏បានប្រប្រានដានរបស់គេចាប់សត្វកណ្តុលនឹងស៊ីទៅមានអ្នកថាក្មេងប្រុសម្នាក់ហ្នឹងគឺជាកូនរបស់អេលៀនអីបាទអាឡ័យនេះវាហ្នឹងក៏បានកាត់ចេញមកខាងក្រៅបានសម្រេចហើយចំណែកអាយស្មីត son គេស្មានថាជាក្មេងប្រុសធម្មតាគេហ្នឹងក៏បានខើកក្មេងប្រុសម្នាក់ហ្នឹងឲ្យវាមករអល់ខ្លួនស្រាប់តែក្មេងប្រុសម្នាក់ហ្នឹងក៏បានប្រប្រានដានវាយីប ਹਾ ទឹកកັນរុបគេប៉ុន្តែសំណាងល្អស្មីត son អាចគេចខ្លួនទាន់ចំណែកអាយណូរ៉ានាងហ្នឹងក៏បានស្ទុះទៅមើលស្មីត son ស្រាប់តែនាងក៏បានរអិលជើងធ្លាក់ចូលទៅក្នុងអាងទឹកប្រេងជើងរបស់នាងបានជាប់ លៀងនៅនឹងទៀងថ្មມັນអាចរើបំរាស់ខ្លួនបានឡើយអ្នកនេះក៏បានជៀមស្រ័យហៅព្រីតតុនឲ្យមកជួយបន្ទំទៀតស្មីសុនក៏បានប្រញាប់កញាលបញ្ចាំងមើលក្មេងប្រុសម្នាក់នឹងម្ដងទៀតអោះប៉ុន្តែស្រាប់តែมันបានឃើញឡើយប៉ុន្តែរុបិចនោះស្រាប់តែក្មេងប្រុសតាជាអេលៀននោះក៏បានលោតចេញមកវាផានទៅកាន់ស្មីសុនប៉ុន្តែក៏ត្រូវបានស្មីតសុនប្រាប់ប្រាស់កំភ្លើងកះបាញ់ត្រូវកូនអេលៀនលាក់ចុះមកខាងក្រោមក្នុងអាងទឹកប្រេងនោះហើយខ្លួនក៏បានឆេះពេញនឹងទៅបាទចំណែកឯភ្លើងក៏បានចាប់ដ้ามឆ នាងមកផ្លែខាងលើវិញអោះបន្តទៀតមេអេលៀនដែលជាឯណានោះក៏បានឃើញហើយងៀងខំចុះខាងបន្តពីបានឃើញកូនរបត់ងៀងត្រូវបានលើងកំពុងតែឆេះព្រីតនក៏បានបញ្ញាបញ្ញាលមកជួយណូរ៉ាប៉ុន្តែក៏ត្រូវបានអេលៀនប្រាប់ប្រះកន្ទុយរបស់វាមករុំជាប់កកររបត់លោកព្រីតនទាញឡើងមកផ្លែខាងលើប៉ុន្តែសំឡេងល្អព្រីតនក៏បានយកកំបុតមកកាត់កន្ទុយរបស់អេលៀនក្រុមដល់ខ្លួនចាញ់ពីអេលៀនបានសម្រេចពេលតែអេលៀនលោតចោលមកវាផាទៅកាន់រូបគេព្រីតនក៏បានយកកំភ្លើង Alien មួយនឹងមិនអាចតតដៃប៉ានឡើយចុងក្រោយ Alien ក៏បានត្រាកចូលទៅក្នុងភ្លើងដែលកំពុងឆេះនៅខាងក្រោមផងដែរបន្ទាប់មកទៀតពួកកេទៅពីនេះក៏បានប្រញាប់ញាល់មកជួយចាប់ទាញ Smithson មកផ្នែកខាងលើវិញស្រាប់តែ Alien នឹងមិនទន់ស្លាប់នឹងឡើយទេបាទវានឹងក៏បានលុកដៃមកចាប់ទាញជើងរបស់ Smithson ប៉ុន្តែ Britton ក៏បានប្រញាប់ញាល់យកក្រុមភ្លើងដាក់គ្របទីបំផត់ Britton ក៏បានបាញ់វាប្រហារក្រុមតិចរូបរាងកាយរបស់ Alien នឹងស្លាប់អត់បង់ជីវិតទៅចំណែកឯ Smithson ឥឡូវនេះពួកកេក៏បានជួយគាត់ឡើងមកផ្នែកខាងលើបានសម្រ ពេលដែលរូបគេនាំគ្នាដាល់ចេញទៅខាងក្រៅវិញយើងក៏បានឃើញថាមានសត្វកណ្ដុលមួយក្បាលបានពំខំស៊ីកន្ទុយសាក់សាប់របស់អេលៀនស្រាប់តែវាក៏បានវិវត្តខ្លួនទៅជាអេលៀនផងដែរនៅបានប្រប្រាស់អណ្ដារបស់ខ្លួនខំវាបោះហាស៊ីទៅលើកណ្ដុលផ្សេងទៀតទៅហើយសាច់រឿងរបស់យើងក៏កាត់មិនចប់តែប៉ុណ្ណឹងដែរណងាយអ្នកនរអស់គ្នាប្រហែលជារឿងមួយនេះគឺនៅផលិតវគ្គ២បន្តទៀតបើសិនជា admin រកខេងចាំ admin នឹងធ្វើជូនចំពោះថ្ងៃនេះ admin មានតែប៉ុណ្្នឹងទេសង្ឃឹមថាបងប្អូននឹងពេញចិត្តចំពោះខ្សែប្រយុទ្ធមួយនេះបើសិនជាបងប្អូនមាន ខ <Gã> ្ញុ <tos> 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 <tos <lae> <tos <đo> ំបាល់អីអាចធ្វើការ comment នៅខាងក្រោមបានគណៈពេលនេះខ្ញុំបាទរំដោះពូវីសំលៀកណែអ្នកទាំងអស់គ្នាសិនហើយបាយបាយ